តែកន្លែងនេះគឺកន្លែង buffet ទុរេនសម្រាប់តែអ្នកដែលចង់ទៅញ៉ាំ buffet ញ៉ាំដោយសេរីញ៉ាំដោយមួយចំអែតពុកម៉ែបងប្អូនគឺអាចចូលកន្លែងនេះបានដោយត្រូវបងប្រាក់ម្នាក់50000ហើយក្មេង30000ម្នាក់តាប៉ាញអូមកទៀតបាទអើយភ្លៀងមកហើយអត់ពេលរត់ចូលស្តង់ហើយបាទរត់ចូលស្តង់ហើយអេ បាត់នេះតែស្ទើរតិចដែរ អូយចាប់កាមេរ៉ាអីទៀត ថ្មីឲ្យថ្មីដៃនៅចិត្តនឹងល្អតែនេះហើយអេហ្សែមហើយ ទឹកដៃមិនធម្មតាអញ្ចឹងឯង ទឹកដៃមិនធម្មតា អីទេទឹកដៃមិនធម្មតាហ្នឹង មិនធម្មតាមិនចិត្តទៅមិនទៅ វាវល់ដៃរវល់ អូនេះមិនធម្មតា ទេមកនេះ បាយមែនមកតំណង 1500ហ៎ នេះនំពីរសុំផងផងអឺក៏ព្រៀបទៅ បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកយាយលោកតាអស់គ្នាបាទឥឡូវឃើញខ្ញុំពងកាន់ឆាត់ដល់ម៉ែបងប្អូននេះបាទខ្ញុំនៅណាឥឡូវនេះបាទនៅក្រោយខ្នងខ្ញុំនេះនេះគឺស្ពានមកចាស់ក៏មុខសាលាខេត្តនៅសាលាខេត្តត្រៃកណ្ដោះហើយនេះស្ពានមកចាស់ហើយថ្ងៃនេះគឺមានកម្មវិធីបុណ្យផ្លែឈើរៀបចំនៅខេត្តបាត់ដំបងអញ្ចឹងណាម៉ែបងប្អូនរอบនឹងមាត់ស្ទឹងសង្កែនេះឯងដល់ពេលអញ្ចឹងទៅគឺមានការប្រគំតន្ត្រីផងមានពិព័រណ៍ផ្លែឈើក្នុងស្រុកជាពិសេសនៅខាងសំឡូតផ្លែទុរេនសាវម៉ាវប៊ឺផ្លែអ្វីក៏ដោយឲ្យតែជារបស់ខ្មែរដែលដាំបានផលិតបានគឺរៀបចំមកតាំងពិព័រណ៍បង្ហាញដល់ទស្សនិកជនក៏ដូចជាលក់ដូរនៅទីហ្នឹងតែម្ដងម៉ែបងប្អូនហើយបុណ្យផ្លែឈើនេះគឺទៅតែរៀបចំប្រពឡើងឆ្នាំជាលើកដំបូងប៉ុណ្ណោះនៅខេត្តបាត់ដំបងអញ្ចឹងថាតើនៅនឹងមានអីខ្លះបងប្អូនចឹងសូមតាមដានទស្សនាវីដេអូមួយនេះមួយខ្ញុំអស់គ្នាតែឥឡូវនេះគឺកំពុងតែភ្លៀងបងប្អូនអូយភ្លៀងដល់ក្រោយនេះនោះស្ពានថ្មទីឆ្លងខាងនោះតែខ្ញុំឆ្លងខាងនេះបងប្អូននេះនេះកន្លែងឆ្លងហើយខ្ញុំកាន់ឆាត់ហ្នឹងណាឆាត់បន្ទូបាទខាងនេះមានអ្នកអីគេអ្នកស៊ូត្រីបាទសម្រស់ស្ទឹងសង្កែនេះមើលពីលើស្ពានថ្មចាស់នេះទៅនេះនៅបងប្អូននេះភ្លៀងផងលឹមផងស្ទូចបានត្រីកាហែលអូអាត្រីនេះស៊ីស្ទូចដែរអត់ស៊ីនុយនេះដែរនុយស៊ីនុយអបអូកម្រឃើញដែរត្រីហ្នឹងមើលផ្លេថាត្រីឆ្ពិនតែពិតមិនមែនសោះថ្ងៃនេះសូវមានអ្នកដើរទេបងប្អូនទៅដោយសារអីដោយសារតែភ្លៀងហ្នឹងឯងភ្លៀងតាំងពីម៉ោង1មកអេម៉ោង1ម៉ោង2មកហ៎ទៅម៉ោង2មកឥឡូវចូលមកដល់មុខសាលាខេត្តតែម្ដងហើយទីតាំងនៅមុខសាលាខេត្តហ្នឹងអញ្ចឹងកន្លែងប្រពៃពិធីផ្សេងកន្លែងលក់ដូរតាំងពីពណ៌បង្ហាញគឺនៅទីនេះហើយសំខាន់នៅកន្លែងនេះគឺមានកន្លែងស្តង់នេះមួយដែលស្តង់នេះខុសគេបាទស្តង់ផ្សេងៗគេធ្វើទៅស្តង់នេះធំស្តង់មួយនេះគឺជាទីតាំងដែលអាចឲ្យពុកម៉ែបងប្អូនចូលទៅផ្សារទុរេនជាលក្ខណៈ buffet បាទជាលក្ខណៈ buffet ប៉ុន្តែលក្ខណៈ buffet នេះគឺម្នាក់គឺទៅបងថវិកា50000រៀលដើម្បីចូលទៅញ៉ាំទុរេនមួយសេរីមួយចំអែតម៉ែបងប្អូនអញ្ចឹងអ្នកដែលបកែញ៉ាំអាចញ៉ាំបាននៅនឹងម៉ែបងប្អូនតែ50000រៀលទេហើយមនុស្សច្រើននៅខាងក្នុងមកមើលនោះអញ្ចឹងសូមពុកម៉ែបងប្អូនកុំយកច្រឡំណាថា buffet 50000ហ្នឹងគឺត្រូវតែញ៉ាំ buffet ទុរេនហ្នឹងអត់ទេនៅតាមស្តង់ដតីផ្សេងគឺមានកន្លែងសម្រាប់ឲ្យទិញទុរេន1គីឡូតែ18000 17000 16000អីទៅតាមទំហំតាមខ្នាតតាមលេខ1លេខ2តាមប្រភេទតាមអីចឹងណាម៉ែបងប្អូនតែកន្លែងនេះគឺកន្លែង buffet ទុរេនសម្រាប់តែអ្នកដែលចង់ទៅញ៉ាំ buffet ញ៉ាំដោយសេរីញ៉ាំដោយមួយចំអែតពុកម៉ែបងប្អូនគឺអាចចូលកន្លែងនេះបានដោយត្រូវបងប្រាក់ម្នាក់50000ហើយក្មេង30000ម្នាក់ហើយនេះ តាមនេះគឺជាតាមកន្លែងស្កង់បងប្អូនស្កង់វិញអាចទិញរ៉េនបានគ្រប់ប្រភេទរ៉េន ទៅចាក់ថត វ៉ាវខំអណាមុតអដល់មកឡូម៉ានមកឡូម៉ាន សាក់ទៅទៀតទៅ អូសាច់ តម្លៃជាបកកាហ្វេហ៎ ឈ្ងុយហ្មងអូកន្លែងនេះលិចទឹកតិចហើយម៉ែប្អូនលិចទឹកបន្តិចហើយអូលិចទឹកកន្លែងនេះសំខាន់ណាស់ដល់ហើយទុរេនចំការទុរេនចែបុប្ផាស្រុកកំរៀងអូនៅស្រុកកំរៀងស្រុកកំរៀងមានទុរេនដែរម៉ែប្អូនមានទុរេនដែរស្រុកកំរៀងអូមកទៀតហើយភ្លៀងមកទៀតនេះសហគមន៍កសិកម្មតាសាញរុងរឿងនេះស្រុកសំឡូតបាទសាញបងនេះត្រេនតាសាញខាងនេះតែម៉ែមកឡូម៉ែពូតែម៉ែមកឡូម៉ែអូ3000អូបាទបាទបាទអត់ខុសពីចការម៉ែនេះចការ6000ដល់លើសបាទលើសតិចតួចទេមានអីព្រោះយើងជិះទៅនោះចំណាយប្រេងអូយតិចតាសាញអូមកទៀតបាទអើយភ្លៀងមកហើយអត់ពេលរត់ចូលស្តង់ហើយបាទរត់ចូលស្តង់ហើយអេអាវិញស្តប់បាទភ្លៀងហើយភ្លៀងហើយនេះតកតាមស្តង់ហើយតូចៗនេះមកគីឡូម៉ែននេះអស់មកគីឡូម៉ែន17000នេះគូ17,000កន្លែងខាង18000 ខ្ញុំឃើញមិនតែវាមុតចាចាចា នេះហើយសួរអ្នកទិញកស៊ូអ្នកលក់កស៊ូហើយនេះសហគមន៍កសិកម្មសាមគ្គីគិរីបានសាក់អូខុំសាក់សុខគិរីអូខាងនេះកលាសបាទនេះអូចាស់រនបាទតនំបងប្អូននំលក់ដាច់អីអូចំសុំមិញលក់ដាច់ទេសុំមិញអូភ្លៀងដែរថ្ងៃនេះក៏ភ្លៀងតែមិនមកខែតរ៉េនទុំប៉ះខែភ្លៀងចឹងអរេស្អែកទៅអត់ភ្លៀងអូខណៈអត់មានផ្លូវដែលងាត់ទៀតបាទស្តង់មកដល់ត្រង់នេះ ឆ្ងាញ់អត់ឆ្ងាញ់អត់ឆ្ងាញ់គាត់តែឃើញនិយាយមកញ៉ាំទៅអត់ដឹងឆ្ងាញ់ទេនោះនេះស្តង់អស់តាមនេះបងប្អូនទៅខ្ញុំនឹងបកទៅមួយជំហានទៀតកន្លែងនេះហៅថាសួងសាមគ្គីបៃតងបន្លែសរីរាង្គអូសួង យ៉ាកាន់ដៃបងចឹងយ៉ាតាក់តិច ភាសាទៀតចាំតប នេះទៅវិញសុកសានសំឡូតអូមានឈ្មោះហើយនេះបោះស្បាចំការទៅវិញបោះស្បាតាមនេះបងមានផាកសញ្ញាទេមានបឺមិនអីទៀតហ្នឹងទិញបានអីខ្លះហើយទិញបានអីខ្លះហើយ ម៉ែម៉ែបង អូគេតាំងពីពោទុរេនយើងទិញបានណែមួយ គេញ៉ាំតរៀនយើងញ៉ាំណែ អូអត់ទេទិញអីក៏បានដែរសម្រាប់ផលិតផលខ្មែរយើងឯណាបើលោម៉ាននោះបើ 9កនបងតាមទុំមក អូនៅរឹងចឹងបានឃើញមកស្ទាមួយតែស្ទាមួយទៅថ្ងៃមកតាមម៉ាត់អូល្បីយើងល្បីវិញនេះនេះឃើញតែឈ្មោះផ្ទាល់បាទបងបាទដងដងប្អូនអូបាទដងប្អូនកោះដូងយើងវល់នេះបានអីបានទឹកដូងនេះអូកឋានបុននាងកោះចូល នេះណែ គួងបាទធ្វើតក់មាត់ដែរ ខ្ញុំមើលយេន មុនយេន បងអើយសុខភាពណាស់ហើយកសិករផ្ទាល់ណាបង ដាំ លក់បានណាបង ដាំដាំ តែបាន ដាំដាំនៅណា តែនៅបាត់ដំបង បាត់ដំបងនៅខាងណា នៅស្រុកសង្កែឯភ្នំហើយនឹងបណ្ដាំ 3កន្លែងមើលយេន ជាបានតែខែបានតែរដូវតិចអី អូ ចា ឃើញមើលយេននេះមើលយេនគេនឹងធំធំ ចា តែយើងនឹងទូទូលើតាហ្នឹងថាកាសធាតុអីក៏មិនបានយើងដាំមកទៅបានធំ នេះវារៀងតូចតូចដោយសារតាកតាអាកាសធាតុអញ្ចឹងនៅខែ11 12ខែ1ខែ2គឺដាំបានធំធំអញ្ចឹងណាចាបង តែពិតដាំបានគ្រប់រដូវកាលប៉ុន្តែដល់ពេលខែនេះគឺវាមើមតូចអញ្ចឹងណា ចា អូយល់ហើយយល់យល់ ហើយតគៀបលៀបបង ហ្នឹងហើយនេះគឺខ្ញុំសម័យអញតែបានក្នុងរតែនៅក្នុងវីដេអូគាត់ដឹងថារសជាតិបែបម៉េចបែបម៉េចចឹងណា យេនគឺចម្រាញ់ហើយចម្រាញ់ទឹកមើមយេនសតឬក៏បែប គៀបយកមកបង គៀបយកមក បាទគៀបជាមួយនឹងម្នាស់ហើយនឹងការ៉ុត ចឹង ចា បាទ មាន បាទ តែស្ករដាក់អីទាំងអស់បងអាចតែបានចិត្តអត់អីទេអត់បញ្ហា សុំតេស្តតិចណា អូខេបង ឥឡូវសុំតេស្តឥឡូវមានអត់តេស្តបានហ្នឹងនិយាយទៅដូចជាជួយសុខភាពចានខ្ញុំតាមឮ បាទបង អាហ្នឹង ជំនួយក្របឈាម ក្រហមជំនួយស្បែកព្រោះវាសម្បូរជាតិវីតាមីន C ហើយនិងជំនួយថ្លើមចាហើយបើសិនជាបងណាដែលគាត់មានបេបេមានកូនណាអាចដាក់មើមយេនមកต้มចូលទៅក្នុងជាមួយនឹងបន្លែផ្សេងៗទៀតបាន ចឹង ចា ហើយធ្វើបធ្វើ ធ្វើ សុបបាន ព្រោះអីណាព្រោះអី feedback ហ្នឹងបានមកពីភ្ញៀវដែរ អូនេះខាងល្អីបៃតង ចាអីបៃតង ល្អីបៃតង នៅបាត់ដំបងយើងនេះឯង មានលេខទូរស័ព្ទអីបើតែគេចង់បាន បងបងអាច scan បាន តែអាចប្រកាសមួយមកចូលក្នុងវីដេអូបណ្ដោយ អអញ្ចឹងហ៎ នេះបងអាច scan ទៅហាងលុយបៃតងយើងបានអា អត់ទេសុំប្រកាសចូលវីដេអូបណ្ដោយ អស់យើងហើយ តាមពេកបាន ចាឡៃបៃតងហើយសសសុខភាពក្នុងស្រុកគឺយើងមានការត្រួតពិនិត្យនឹងអ្នកប្រពន្ធយើងគឺគាត់បានទទួលវិញ្ញាបនបត្រអីត្រឹមត្រូវណាបង ហ្នឹងហើយ ចា ហើយនេះគឺលេខទូរស័ព្ទខ្ញុំនេះឲ្យអាចចូលទៅ page មើលទៅវាលម្អិតជាងខ្ញុំនិយាយអញ្ចឹងណា នេះឃើញ ចា ច្បាស់ហ្មងនេះ099 088មើលឃើញអញ្ចឹងអាចចូលទៅកាន់ page អីបៃតងបានបងប្អូនដែលចង់បានអញ្ចឹងណាហើយតម្លៃម្ដងបានដែរអាចកាត់តម្លៃបានទេ ម្ដង7000ហើយនេះគឺជាតម្លៃ promotion ពីមុនយើង10000អញ្ចឹងណា បាទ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 អញ្ចឹងយើងដល់នេះយើងដាំដុះទៅខ្លួនឯងគឺផលិតផលក្នុងស្រុកហ្មងយកមកចម្រាញ់ តាមដៅចាស់ចាស់ព្រោះអីយើងធ្វើការជាមួយនឹងអង្គការមនុស្សចាស់ភេទកម្ពុជាអញ្ចឹងណាបងហើយយើងដាំបានហើយឲ្យគាត់ដាំបានហើយយើងប្រមូលទិញពីគាត់ អូមានថាយើងជួយដល់ប្រជាកសិករតាមភូមិតាមស្រុកអូបាទមិនត្រឹមតែលក់របស់សុខភាពទេថែមទាំងជួយដល់អ្នកភូមិអ្នកស្រុកទៀតឲ្យគាត់បានចំណូលអូយល់ OK បាទបាទបាទអញ្ចឹងពុកម៉ែបងប្អូនមើលនិយាយនេះមិញដូចជាបងស្រីបាននិយាយពីអត្ថប្រយោជន៍អញ្ចឹងម៉ែបងប្អូនចង់តាក់តងចាប់អារម្មណ៍គឺតាក់ទងទៅលៃបៃតងបាន ចា ហើយដូចในទូរស័ព្ទក្នុងហ្នឹងបាទអរគុណច្រើនហើយនេះឆ្ងាញ់មួយយ៉ាងម៉ែបងឆ្ងាញ់ឆ្ងាញ់ផ្អែមហើយរសជាតិខ្ញុំខំអាញ៉ាំមើមយើងធម្មតាដូចរៀងកំពតទីគាត់នេះអត់អីទេដាក់មកឆ្ងាញ់ឆ្ងាញ់ហើយផ្អែមតិចតិចហ្មងអរគុណបានឲ្យភ្លក់អូហោនេះហៅតារ៉េនេះគេហៅតារ៉េនេះគេនេះពងម្លីហ៎អូហើយ1គីឡូប៉ុន្មានពងម្លី10000បាទមួយម៉ូស្អាតល្អនេះរបស់ស្អាតស្ដើង ចង់អសាច់ច្រើន ពងម្លីបាទបាទគោគោស្អាត ចាចានេះមកសាច់សាច់ដឹងហើយសាច់ទៅពងទៀត យោមកឲ្យឆ្ងាញ់ហ្មងឆ្ងាញ់ហ្មងឆ្ងាញ់ហ្មងនេះនេះខាងសហគមន៍កសិកម្មទេសចរអភិវឌ្ឍសំឡូតអូចង្ការទុរេនលោកតាណាំទុំភូមិបឹងរុនឃុំសឡូតស្រុកសំឡូតខេត្តបាត់ដំបងបាទខាងនេះចំការណៃចនភូមិកទួតឃុំសឡូតស្រុកសឡូតអូធម្មតា ឡងមិនបាយ34000ចា 18,000បាទថ្ងៃ18,000 18,000គាត់ដើមកវាញហ្មងនេះកវាញមែនអំឡុងពេលបងបងសប្បាយនឹងការដាំការទិញការដើមមើលបាទខាងបងប្អូនយើងខាងនេះគាត់រៀបចំប្រព័ន្ធលូណាកាយទាំងនេះកុំឲ្យបងប្អូនពិបាកផ្ទះតែកណែ1គីឡូបាក់ប៉ុន្មានកណែ 17000 បាន8ហ៎អូ17000អូ17000ហ៎អូខុសគ្នាប៉ុន្មាននេះ17000 10000បាទមកសាច់50000 50000 គេដាក់មែនអូន មកគោពីជុំហើយ នេះចាដាក់លើនេះមកដាក់លើនេះមក បាត់នេះនឹងស្ទើរតិច អូយចាប់កាមេរ៉ាអីទៀត មកឲ្យថ្មីដៃអ្នកចិត្តនឹងល្អតែនេះហើយអេមហ្សែមហើយ ទឹកដៃមិនធម្មតាចឹងឯង ទឹកដៃមិនធម្មតា អីទឹកដៃមិនធម្មតាហ្នឹង មិនធម្មតាមិនចិត្តទៅមិនទៅ វាវល់បាយរង្វាល់ អូនេះមិនធម្មតា ធម្មតា អូមានតូចមានធំមកខាងក្រោយមានទៀតបាទតែមើលខាងក្រោយនេះយកតាណាអស់នេះសង្គោខាងក្រោយអឺច្រើនណាស់ណាមួយថ្ងៃលក់អស់ប៉ុន្មានគីឡូអូនទៅ បាទ មួយថ្ងៃលក់អស់ប៉ុន្មានគីឡូអូនទៅ100គីឡូហ៎200គីឡូហ៎ហ៎17000នេះអូបាទមានលក់ទិញទៅមុខទិញក្រោយបាទបែបនេះគឺជាសង់ផលិតផលប្រចាំខេត្តម៉ែបងណាផលិតផលប្រចាំខេត្តក្នុងមានចេញណាំវ៉ាសាំកាពះហើយមានទឹក មុំបើអូមិនដូចយកណាំបើមកទេប្រហុកកតុយខេះអូម្លិះបង្អែមខ្មែរ មួយគាត់អានោះ4គាត់អស់ណា3000 អានោះមកដល់ទៀត ដល់ទៀត2000បាតទៀត 1500 កែច្នៃឲ្យស្អាតស្អាត ទេមកមែនទេ បាយមែនមកតំណង 1500ហ៎ នេះនេះនំពីរសំខាន់ផងអឺកព្រៀបទេ ពីពួនហើយ បាយក្តាំងក្តាំងមានណែមកងបាក់ចេកមានក្របល្ពៅក្របអីអូដងខ្ទិះដងខ្ទិះបាទកសរោបកផ្កាម្លិះខ្មែរអូបន្លែត្រីសាច់អស់បន្លែចងត្រីសាច់បន្លែសុវត្ថិភាពមកនេះការបន្ទាលអីនេះច្រើនបងប្អូនអូកន្លែងទៀតដល់អត់ដាំផ្ទះសំណាញ់ផ្ទះសំណាញ់ណាវនោះកែដាំនោះបងមាត់ល្អម្លេះ យើងដាំ ទូទៅស្រួយល្អនិយាយទៅអាធំក៏ស្រួយដែរខ្ចីទាំងអស់បង កាបងប្អូនប្រទាលកាប្រទាលណាច្រើនណាបងប្អូនអើយសត្វផលិតផលខ្មែរសុទ្ធសាធបាទផលិតផលខ្មែរផលិតដោយស្នាដៃកូនខ្មែរអស់គ្នាបាយក្តាំង I know because you said កាប់ពុក តែខាងដូចដឹងណា បាទជនជាតិបរទេសក៏មានមកដែរបងប្អូនបាទអូខាងនេះបាទគាត់មកក្រុមហ្នឹងមកពីខាងខ្មែរតែជនខ្មែរនៅអាមេរិកនេះមកក្រុមនេះគាត់មកក្រុមនេះដូចគាត់និយាយភាសាអង់គ្លេសហើយមិញមានអ្នកសួរនាំនិយាយលេងមួយគាត់មកពីក្រៅប្រទេសបាទនេះពេចបាត់ដល់មេឃងងឹតមែនតែឥឡូវបាត់ភ្លៀងហើយអស់បាត់ដល់លឹមហើយបងប្អូនបាទបាត់លឹមហើយអញ្ចឹងភ្នុកសរុបមកបដើក្នុងដើរមកនេះក៏ច្រើននោះក៏ច្រើនបងប្អូនអូតែបានតរ៉េតមួយទៅណាអានេះមួយជ្រុងទៀតបងប្អូនផុតពីកន្លែងតាំងពិព័រណ៍ផ្លែឈើគ្រប់មុខហើយគឺនៅបែកខាងនេះទៀតបាទ ដាក់អានេះមកក្រុមពាន់មកបាទខ្ញុំដុំមកបាទដុំ ស៊ី អត់មែន ស៊ី អ អូខាងនេះមានឆាកតន្ត្រីមួយខាងនេះឆាកតន្ត្រីពីរកន្លែងនេះបាទមកដល់ខាងនេះដូចជាអស់ហើយកន្លែងគ្រឿងញ៉ាំពុកម៉ែបងប្អូនអស់កន្លែងគ្រឿងញ៉ាំហើយអញ្ចឹងខ្ញុំនៅដើរបងទៅវិញហើយដល់ខាងនេះមានបែកស៊ុបមានស៊ុបមានអីចឹងទៅ មានស៊ុបខាងដីស៊ុបអីបាយឆាមីឆាអីខាងនេះមានលក់នៅខាងនេះស៊ុបខាងដីគ្រួសារមុំបាទគ្រួសារ បងញ៉ាំចឹងនេះទៅបង តាមសម្បត្តិតាមអីណាអែមអែម អាយស្រង់ទេអាយម៉ូកាអាយអាមេរិកាណូអាយកាពូឈីណូនិងភេសជ្ជៈក្រឡុកគ្រប់រសជាតិ អូក្រូចពងអើក្រូចគេ បាទឥឡូវនេះខ្ញុំចេញពីកន្លែងតាំងពិព័រណ៍ផ្លែឈើហើយពុកម៉ែបងប្អូនអញ្ចឹងខ្ញុំត្រឡប់ដើរទៅកាន់ម៉ូតូខ្ញុំវិញហើយខ្ញុំក៏សូមបញ្ចប់វីដេអូមួយនេះតែប៉ុណ្្នេះដែរអរគុណម៉ែបងប្អូនអរគ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់គ្រប់ជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អធ្វើដំណើរចិត្តឆ្ងាយក៏ដោយសុខសុវត្ថិភាពពីខ្ញុំបាទសូមលេង24សូមអរគុណសូមជម្រាបលា ហើយសន្យាជួបគ្នានៅវីដេអូបន្តក្រោយទៀត bye bye.